ជំរាបសួរនិងសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរមេស្រីខ្ញុំគាត់បានមកពេទ្យលោកសំចោះមកជួយបងស្រីម្នាក់ដែលគាត់មានបញ្ហាកាត់ជើងមួយចំហៀងចេញដោយសារតែគាត់មានជំងឺទឹកនោមផ្អែមអញ្ចឹងពេលមេស្រីខ្ញុំគាត់បានដំណឹងពីលោកពូខែ01ថាបងស្រីមានជីវភាពខ្វះខាតហើយគាត់មានលុយមើលជំងឺទេឥឡូវនេះបានមកជួបលោកពូខែ01ហើយឥឡូវនេះគឺគាត់នាំទៅបន្ទប់បងស្រីផ្ទាល់តែម្ដងអញ្ចឹងបងប្អូនទាំងអស់គ្នាប្រកាសជាចង់ឃើញបងស្រីថាឥឡូវហ្នឹងបាទសុខភាពគាត់បាទស្ថានភាពគាត់បែបណាអញ្ចឹងហើយឥឡូវនេះខ្ញុំបានមកដល់ហើយបងប្អូនទាំងអស់គ្នាបាទហើយស្ថានភាពរបស់គាត់ដោយលោកពូខែ01ប្រាប់ទៅកាន់ម៉ាមីលបិយាអញ្ចឹងបាទគឺគាត់មានបញ្ហាទឹកនោមផ្អែមហើយគ្រូពេទ្យតម្រូវឲ្យគាត់កាត់ជើងដោយសារតែជើងគាត់មានដំបៅអញ្ចឹងមេស្រីខ្ញុំគាត់បានជូនទឹកប្រាក់$200ទៅឲ្យបងស្រីទុកមើលជំងឺនិងអាហារហូបចុកមួយចំនួនទៀតហើយសម្រាប់មេស្រីខ្ញុំវិញបាទពេលគាត់មកហ្នឹងគឺគាត់មកជួយតែបងស្រីដែលគាត់មានបញ្ហាទឹកនោមផ្អែមកាត់ជើងហ្នឹងទេបាទប៉ុន្តែពេលគាត់មកដល់មន្ទីរពេទ្យគាត់ឃើញបងប្អូនតែគាត់បាទបបាបាទអញ្ចឹងម៉ាមីលបិយាគាត់បានជូនទឹកប្រាក់ទៅអ៊ំពូមីងយាយតាចាស់បាទម្នាក់200,000រៀលបងប្អូនតគ្នាខ្ញុំសូមនិយាយពីអារម្មណ៍ពិតតែម្ដងបាទគឺគាត់មានទឹកចិត្តល្អខ្លាំងមែនតែនមេស្រីខ្ញុំបងប្អូនតគ្នាបាទគឺគាត់លះបង់ឃើញអ្នកលំបាកគឺគាត់តែងតែជួយតែម្ដងហើយគាត់និយាយថាគឺគាត់រស់លើផែនដីនេះឲ្យធ្ងន់ទេអ្វីដែលគាត់ចែករំលែកបានគឺគាត់ចែករំលែកបាទមុននឹងគាត់ទៅគឺគាត់សូមធ្វើបន់ឲ្យអស់ចិត្តបាទហើយពេលដែលខ្ញុំឮមេស្រីខ្ញុំនិយាយបែបហ្នឹងមកខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងមែនតើដោយសារតែខ្ញុំបានជួបមេស្រីដែលគាត់ល្អពិតពិតតែម្ដងជាក់ស្ដែងដូចឥឡូវនេះអញ្ចឹងបាទគឺម៉ាមីរវិយាបានជូនទឹកប្រាក់ឲ្យអ៊ំស្រីបាទមើលជំងឺហើយខ្ញុំសង្កេតទឹកមុខពួកគាត់ណាពួកគាត់គឺសប្បាយចិត្តខ្លាំងមែនតើតែម្ដងបាទបានមេស្រីខ្ញុំចូលមកបាទជូនលុយពួកគាត់អញ្ចឹងណាបងប្អូនតគ្នាដោយសារតែពួកគាត់អត់ដឹងមុនដូចគ្នាដល់ពេលសុកមេស្រីខ្ញុំដើរចូលមកហើយជូនលុយពួកគាត់ពួកគាត់មានអារម្មណ៍ថាដូចថាសប្រាយបងប្អូនតគ្នានៅសុកសុកលក្ខណៈថាមានគេមកជួយពួកគាត់អញ្ចឹងណាបាទហើយមានអ្នកជំងឺខ្លះបាទកូនទុកចោលអត់មានលុយអត់មានកាក់បាទគាត់មានម្នាក់ណាមកមើលទេដល់ពេលមេស្រីខ្ញុំគាត់បានចូលមកអញ្ចឹងគឺគាត់មានអារម្មណ៍ថាសប្បាយហើយរំភើបខ្លាំងមែនតើបាទអញ្ចឹងបាទនេះហើយគឺជាក្តីស្រឡាញ់ពិតប្រាកដចេញពីក្នុងចិត្តមេស្រីខ្ញុំផ្ទាល់តែម្ដងបាទម៉ាមីលវិយាបងប្អូនអាចសង្កេតទឹកមុខពួកគាត់បានបាទគឺពួកគាត់រីករាយសប្បាយចិត្តខ្លាំងមែនតើតែម្ដងហើយម៉ាមីបាទពេលខ្ញុំជូនលុយឲ្យពួកគាត់ហើយម៉ាមីដើរចូលមកបាទសូមជូនពរពួកគាត់ឆាប់ជាបាទពីជំងឺអញ្ចឹងណាបាទបានឆាប់ទៅផ្ទះវិញហើយអ្វីដែលតែសំខាន់មេស្រីខ្ញុំបាទគឺគាត់មិនមែនចែកតែមួយបន្ទប់ពីរបន្ទប់ទេបាទជន់នឹងគឺគាត់ចែកគ្រប់បន្ទប់ទាំងអស់បាទអ្នកជំងឺមានប្រមាណគឺគាត់ជូនថវិកាស្មើគ្នាទាំងអស់តែម្ដងអញ្ចឹងឥឡូវនេះមុននរបងប្អូនទាំងអស់គ្នាទៅមើលម៉ាមីលវិយាគាត់ដើរជូនថវិកាទៅបងប្អូនដែលគាត់កំពុងតែឈឺឥឡូវនេះខ្ញុំនាំបងប្អូនទាំងអស់គ្នាមកមើលបាទឥឡូវដល់វគ្គសំខាន់ហើយមានបងប្អូនណាខ្លះដែលគាត់កំពុងតែមើលវីដេអូបងប្អូនដែលមានបញ្ហាកាំងកឡូជាខ្លាំងបាទប្រើថ្នាំសម្រក់ជាច្រើនមុខមកច្រើនម៉ាក់មកហើយបាទនៅតែមិនស្រកបងប្អូនទាំងគ្នាអាចមកប្រើប្រាស់ជំនួយឈុតវិជ្ជមានសម្រក់របស់ក្រុមហ៊ុនម៉ាមីលវិយាបានធានាថាបងប្អូនទាំងគ្នាយកទៅប្រើប្រាស់រយៈពេល3ថ្ងៃគឺប្រើមិនស្រកគឺខាងក្រុមហ៊ុនយើងនឹងដូរលុយជាមួយជំនួយទាំងអស់ឥឡូវនេះខ្ញុំនាំបងប្អូនទាំងគ្នាទៅមើលកឡូប្រពន្ធខ្ញុំពីមុនមក Let's go នេះមានបងប្អូនណាខ្លះកំពុងតែកាំងកឡូបាទប្រពន្ធខ្ញុំឥឡូវនេះគឺកឡូគាត់បាទ69លីបាទមកចែកជូនបងប្អូននៅបន្ទប់បន្តទៀតអញ្ចឹងណាបងប្អូនទាំងគ្នាបាទហើយសម្រាប់បនថ្ងៃនេះគឺខ្ញុំសូមជូនបនទៅបងប្អូនដែលគាត់កំពុងតែមើលនៅក្នុង
ុងបាទវីដេអូបងប្អូនសូមឲ្យបងប្អូនទាំងអស់គ្នាមានតែសំណាងល្អសុខភាពល្អទៅណាមកណាជួបតែរឿងល្អល្អនិងមនុស្សល្អចូលមកក្នុងជីវិតឲ្យច្រើនច្រើនអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចបាទជួយ share វីដេអូនេះឲ្យបានច្រើនទាំងអស់គ្នាផងដើម្បីចែកដំឡែកបាទក្តីល្អនៅក្នុងសង្គមរបស់យើងហើយសម្រាប់ខ្ញុំវិញគឺសូមអរគុណដល់ Mommy Love Dia ខ្លាំងមែនទែនតែម្ដងដែលគាត់មានចិត្តបាទសប្បុរសធម៌ដែលចែកក្តីបាទអាណិតស្រឡាញ់បាទចិត្តវិការជូនបងបងដែលគាត់កំពុងតែជួបទុក្ខលំបាកបាទបងប្អូនទាំងគ្នាដឹងហើយបាទពេលយើងជួបទុក្ខលំបាកមានអ្នកជួយគឺយើងសប្បាយចិត្តខ្លាំងមែនទែនមិនថាខ្ញុំមិនថាបងប្អូនមិនថាអ្នកណាទេបាទយើងកំពុងតែជួបទុកហើយមានអ្នកដែលគេមកជួយយើងបងប្អូនតោះគ្នាបាទទោះការជួយនោះមិនបានច្រើនក៏ដោយបាទក៏អាចជួយដោះយើងបានមួយគ្រាបានដែរអញ្ចឹងគឺសូមអរគុណខ្លាំងមែនទែនទៅដល់ Mommy Love Aya ដែលគាត់ចែកក្តីស្រឡាញ់មួយនេះទៅកាន់បងបងដែលគាត់កំពុងតែជួបទុកលំបាកអញ្ចឹងណាបងប្អូនតោះគ្នាបាទអញ្ចឹងវីដេអូមួយនេះគឺអត់មានអីច្រើនទេអរគុណខ្លាំងមែនទែនសម្រាប់បងប្អូនតោះគ្នាដែលមើលវីដេអូបងអូនដែលស្រឡាញ់បងអូនដែលតែងតែជួយ Like ជួយ Share វីដេអូបងអូនបងអូនមានតែម្រាមដៃ10ទេសូមអរគុណពុកម៉ែបងប្អូនខ្លាំងមែនទែនតាមដងឥឡូវនេះដល់ម៉ោងជំរាបលាពុកពូខែ01បាទមកផ្ទះវិញបាទហើយសំខាន់គឺមេឃភ្លៀងតែម្ដងអញ្ចឹងបន្ទាប់ពីមេស្រីខ្ញុំគាត់បានឡើងឡានហើយបាទគឺខ្ញុំបាទបណ្ដើកូនបងប្អូនទាំងគ្នាបាទដូចមួយបណ្ដើកូនអញ្ចឹងណាហកឡាយកូនត្រូវទឹកភ្លៀងបាទក្រុងដល់ក្រុងបាទអញ្ចឹងសម្រាប់វីដេអូមួយនេះគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនតាគ្នាម្ដងហើយម្ដងទៀតសម្រាប់បងប្អូនតាគ្នាស្រាញ់ក្រុមគ្រួសារខ្ញុំដូចជាក្រុមហ៊ុន Mommy Love Aya អញ្ចឹងសម្រាប់វីដេអូមួយនេះក៏ដល់ទីបញ្ចប់ដែរ